The Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNM TV សាលារៀន TNM TV មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM TV មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNM TV គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ